ជំរាបសួរបងប្អូនទាំងគ្នាចាថ្ងៃនេះគឺនឹងខ្ញុំមកបង្ហាញពីវិធីធ្វើងៀតសាជ្រុកម្ដងទៀតហើយដោយសារតែអត្តិតនេះគឺជាអត្តិតចុងក្រោយហើយដែលមានរដូវក្តៅចាដើមានថ្ងៃហាលសាជ្រុកណាពួកអីចាប់ពីអត្តិតក្រោយតើគឺមិនចាប់ផ្ដើមចោះទៅជាចាដល់រដូវសឹកឈើជ្រូកហើយដូច្នេះថ្ងៃនេះគឺនឹងខ្ញុំធ្វើងៀតសាជ្រុកសម្រាប់ទុកញ៉ាំនៅរដូវទៅចាក់វិញម្ដង ចាហើយញាតសេច្រុកនេះផងដែរគឺមានរសជាតិឆ្ងាញ់ណាបងប្អូនឆ្ងាញ់មយ៉ាងពីញាតសេចកោរបស់យើងណាចាប់បើសិនជាបងប្អូនចង់ដឹងថានេះខ្ញុំធ្វើយ៉ាងណាខ្លះគំ plet ទៅតាមដានពីវិធីធ្វើទាំងអនគាហើយបើសិនជាបងប្អូនពេញចិត្តវីដេអូនេះសូមជួយ follow page ហើយនិង share វីដេអូនេះបានច្រើនផង ចានជាដបងនឹងខ្ញុំមានសាច់ជ្រូកចំនួន1គីឡូ2ខាំបងប្អូនចាសាច់ជ្រូកនេះបងប្អូនយកសាច់សិតក្បបានយកសាច់ជ្រូកបីចន់ក្បបានឬមួយក៏យកសាច់ផ្ណៃកក្បបានដែរចាយើងយកមកយើងហាន់វាជាប្រទេសប្រទេសល្មមទៅកុំឲ្យស្ដាងពេកហើយក៏កុំឲ្យក្រាស់ពេកហើយជាពិសេសនឹងគឺយើងហាន់វាបដោយសាច់ទៅបងប្អូនចាគឺបែបនេះឃើញអត់ចាយើងហាន់ប៉ុណ្្នឹងមកនៅពេលដែលយើងហាន់រួចហើយឥឡូវនេះយើងបន្ថែមគ្រឿងផ្សំចាគ្រឿងផ្សំបងប្អូនអាចស្កប់ឲ្យមើលបានមានដូចជាស្កលស ជេងអំបលតាក់ស៊ីអ៊ីវចាហើយទឹកត្រីហើយនឹងម៉តៃហុយអីហ្នឹងណាបងប្អូនចម្ពោះប្រមាណវិញដូចបងប្អូនឃើញមិនអញ្ចឹងគឺនឹងខ្ញុំបានសរសេរនៅលើវីដេអូហើយបងប្អូនអាចស្កប់វីដេអូហើយមើលបានចាហើយនេះគឺជាទឹកបេងខ្យងចាម៉តៃហុយអីហ្នឹងយើងលីចូលគ្នាចាយើងកោវិស័បគ្នាឲ្យលីស្កោអីចូលគ្នាសិនណាសុំយើងយកទៅប្រឡាក់ជាមួយនឹងសាច់ជ្រូក បងគ្រឿងផ្សំនេះគឺថាល្មមតែម្ដងត្រូវនឹងសាច់ជ្រូករបស់យើងមួយក ിലോ 2ខាំនឹងចាគឺឆ្ងាញ់តែម្ដងបងប្អូនចាហើយបើសិនជាបងប្អូនមានស្លាប់ព្រាស្លាប់សម្រាប់ពលគ្រឿងអាហ្នឹងគឺរត់តែពិសេសទៀតគឺថាយើងដាក់មកគឺត្រូវតែម្ដង ចាបបតមកទេគឺខ្ញុំយកខ្ញីចាមកកិនកិនកបານបុកកបານឈូកកបານដែរយើងដាក់បន្តិចទៅដើម្បីឲ្យសាច់ជ្រូករបស់យើងគឺមានក្លិនឈ្ងុយហើយនេះគឺជាខ្ញីបងប្អូនមិនមែនរំដេងទេកាលពីវីដេអូមុននោះមានបងប្អូនជាច្រើនក៏ខមមិនចាយមិនទេក៏ថាជារំដេងចានេះគឺជាខ្ញីតាទោះបីជាពេលយើងចិត្តសបមករုပ်រៀងវាដូចគ្នាយ៉ាងណាក៏ដោយតែរសជាតិគឺមួយខ្ញីមួយរំដេងគឺយើងអាចបែងចែកគ្នាបានច្បាស់លាស់ហ៎ ចាលើនេះគឺយើងអាចចាប់ផ្ដើមបលាក់សាច់ជ្រូកបានហើយយើងយកសាច់ជ្រូកដាក់នៅក្នុងចានធំមួយមកសម្រាប់បលាក់ចាហើយបន្តមកទៀតទឹកដែលយើងបានលាយអំបិញមិញហ្នឹងចាយើងចាក់ចូលទាំងអស់តែម្ដង ក្រាន់តែឃើញណាក៏តំណងដែរបងប្អូនហើយញាតិស្ជ្រុកនេះបើសិនជាយើងចង់ដឹងរសជាតិវាយ៉ាងណានៅពេលដែលយើងប្រឡាក់ហើយយើងអាចយកមួយទៅភ្លក់បានណាសម្រាប់កែកូនរសជាតិបើសិនជាបងប្អូនញ៉ាំរសជាតិ Dining ខ្ញុំបង្ហាញនេះអត់ត្រូវមាត់ទេបងប្អូនអាចថែមថយចាខ្លួនឯងបានទៀតប៉ុន្តែសម្រាប់ញ៉ាំរសជាតិប៉ិននេះគឺល្មមតែម្ដង ចាំបន្តមកខ្ញុំនឹងគឺយើងពូតយកទឹកវាចឹងទៅហើយយើងដាក់ទាំងកាកចូលចាយើងពូតយកទឹកនោះដើម្បីវាជញ្ជៀតទឹកចាសាច់ជក់របស់យើងឆ្ងយល្អបើមិនដូច្នេះយើងអត់ពូតយកទឹកទេគឺវាអត់សូវឆ្ងយទេចាបន្តមកគឺយើងបដដើមចាប់ដើមប្រឡាក់ហើយហើយនៅពេលដែលយើងប្រឡាក់នោះគឺយើងកុំអើច្បាច់សាច់វាខ្លាំងៗពេកចាប្រឡាក់តិចតិចទៅប៉ុន្តែយើងប្រឡាក់ឲ្យសប់ជាតិគ្នាតែម្ដងចាចបល់ឲ្យចូលជាតិគ្នាល្អតែម្ដង ញ៉ាំបលៈសាច់នេះប្រហែលជា5នាទី6នាទីអីដែរបងប្អូនតាមតសាច់របស់យើងចូលជាតិគ្នាចាបងប្អូនឃើញអត់តំណងហ៎ហើយនៅពេលដែលយើងបលៈសាច់ចូលជាតិគ្នាហើយយើងចាប់ផ្ដើមបន្ថែមគ្រឿងបន្តទៀតមានដូចជាល្ងោសចាល្ងោសហ្នឹងគឺជាល្ងោយើងលਿੰឆ្អិនហើយក្បាលល្ងោឆៅក៏បានដែរអត់អីព្រោះអីសាច់ជုပ်នេះយើងយកតអង្ញ៉ាំទៀតឲ្យបងប្អូនអញ្ចឹងល្ងោនេះគឺខ្ញុំដាក់មកសប្រៀបบายហើយនឹងប្រេងឆា ចំណូនមួយសប្រៀបាយយើងដាក់ប្រេងឆាបែបនេះនៅពេលដែលយើងយកសជ្រុបរបស់យើងយកតាំងទៅគឺសជ្រុបរបស់យើងទុនល្មើយឆ្ងាញ់ណាអត់ត្រឹងក្ប្រើសទេបងប្អូនចានៅពេលដែលយើងដាក់លងចូលចេះទៅបងប្អូនឃើញតំណងអត់គឺមកទៅតំណងមែនទេហើយឆ្ងុយណាចានៅពេលដែលយើងអាំងញ៉ាំប៉ះលងមួយមួយគឺថាឆ្ងុយមែនតឆ្ងាញ់តាមម្ដងចាបន្ទាប់មកគឺញុំក្របចាយើងប្លាក់ហើយហើយយើងក្របយើងយកថងផ្លាស្ទិកមួយយកមកក្របទៅហើយយើងរក្សាទុកនៅក្នុងទូតកោចាទូតិចធម្មតានោះមកយក ចាសស្អែកឡើងយើងយកមកបើកមើលមកគឺថាសជ្រុបរបស់យើងពោរនៅស្រស់យ៉ឹមម្ល៉េះហើយសំខាន់គឺឆ្ងុយមែនតើគ្រាន់តែបើកមកចាបន្ទាប់មកយើងប្រឡាក់ចា២៣ត្រឡប់ទីទៅសមយើងយកតាហាលហើយដោយតែនេះខ្ញុំនិយាយការពីដើមវីដេអូអញ្ចឹងដោយសារតែនេះគឺជាអតិតចុងក្រោយនៅមានថ្ងៃហាបងប្អូនអញ្ចឹងគឺខ្ញុំដាក់ហានៅគឺចអេចាយើងដាក់ហាថ្ងៃទៅតែបើសិនជាខាងបងប្អូនអត់ថ្ងៃហើយបងប្អូនដាក់ហានៅម៉ាស៊ីនសម្ងួតក៏បានដែរ ចាស់យើងរៀបដាក់ហាចឹងមកបងប្អូនចា៎ហើយនៅពេលដែលយើងហាគឺយើងមានយកអីមកគ្របអីចឹងណាដើម្បីកុំឲ្យរុយមកចា៎ពេលវេលាលឿនណាបងប្អូនមកផ្លែសោះគឺអស់រដូវក្តៅហើយឥឡូវនេះគឺចូលដល់រដូវចាប់ដើមត្រជាក់វិញហើយដូចនេះហើយយើងត្រៀមធ្វើអីសម្រាប់ញ៉ាំចា៎ដោយសាច់កងងៀតសជ្រុបងៀតអីហ្នឹងគឺធ្វើសម្រាប់ញ៉ាំនេះរដូវត្រជាក់បើអីរដូវត្រជាក់ប្រហែលរដូវថ្ងៃហាលបងប្អូនអត់មានថ្ងៃហាទេ ចាឡើយនេះគឺខ្ញុំរៀបចំរួចហើយអស់ហើយគឺយើងយកមកដាក់ហាថ្ងៃបែបនេះចាបន្តិចទៀតនឹងខ្ញុំនឹងយកស្បៃមកក្របត្នងអត់បងប្អូនមើលទៅត្នងគួរចាំងយ៉ាងម៉េចមិនទេជាពិសេសយើងធ្វើខ្លួនឯងចឹងគឺថាអនាម័យល្អបងប្អូនចាគ្រឿងផ្សំអីក៏យើងប្រើល្អដែរ ចាសបន្ទាប់មកគឺយើងយកស្បៃមកក្រោបបែបនេះមកចាหา l មួយថ្ងៃកន្លះទៅគឺស្ងួតល្មមហើយខ្ញុំអត់หา l យូរពេកទេបងប្អូនចាหา l យូរពេកក្រៀមពេកគឺអត់ឆ្ងាញ់ទេអញ្ចឹងយើងหา l មកល្មមតើបានអាចមកសពបនេះមកហើយបងប្អូនមើលសជ្រុះយើងឯងគឺពណ៌ធម្មជាតិណាគឺល្អស្អាតមែនទេនេះអត់មានដាក់លេអត់មានដាក់អីទេចាពណ៌ធម្មជាតិសុទ្ធតែម្ដងមើលទៅទំនងឆ្ងាញ់ណាស់ ចា៎ចាំអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងពេញចិត្តផងដែរហើយកុំភ្លេចជួយ Share វីដេអូនេះក៏ដូចជា Follow Page នៃខ្ញុំផងណាចា៎ចាំជួបនឹងខ្ញុំនៅវីដេអូក្រោយៗអរគុណច្រើនជម្រាបលា